ញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានខ្ញុំមានជាមួយនឹងគោសាក្រីរំដេងលក្រូចសើចខ្ទឹមសមកទេទុំហើយនេះខ្ញុំប្រើជាមួយមន់មួយជាមួយនឹងកោះមន់ទៀតអូឡើងច្រើនខ្លាំងមែនតើហើយសម្រាប់ការនេះវិញខ្ញុំយកមកញ៉ាំណាអូឡើងល្អខ្លាំងមែនតើល្បងធម្មជាតិរបស់យើងតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាបងឡើយខ្ញុំចាប់ដើមលាងមន់នឹងកោះមន់នេះស្អាតសិនដាក់អំបិលចូលបន្តិច Lần này nhâm chụp đồng hành cô sẽ cấy
ឥឡូវនេះខ្ញុំចាប់ប្រាំដាក់លីងមន់ច្បងឡើយខ្ញុំដាក់ប្រេងឆានេះក្ដៅសិនឥឡូវនេះប្រេងរបស់យើងបានក្ដៅហើយខ្ញុំចាប់ប្រាំដាក់លីងគ្រឿងរបស់យើងគ្រឿងរបស់យើងស្រួយហើយខ្ញុំដាក់សាច់មន់នេះចូលសំដែងខ្ញុំដាក់ម្សៅស៊ុបកសអំបិលទឹកត្រីចាក់ទឹកចូលអូយមើលសាច់វាឡើងល្អខ្លាំងមែនតើហ្មងណាឡើងផ្អែមល្អខ្លាំងហ្មងណានេះខ្ញុំចាប់ដាំចិត្តមួយទៀតហើយឥឡូវនេះឆារបស់យើងបានឆ្អិនហើយអូយខ្លួនឡើងឈ្ងុយមើលហ្មងណាអូយតំណងឆាញ់ខ្លាំងមែនតើហ្មងណាឥឡូវនេះយកទូវាដាក់ចានសិនសម្លរបស់យើងមករួចហើយតាចាប់រាំញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយណែក្លិនវាឡើងឈ្ងុយមកហ្មងណាឆ្ងាញ់ខ្លាំងមែនតើឡើងឈ្ងុយហ្មងណាណែឥឡូវនេះខ្ញុំចាប់ដល់ញ៉ាំស្កានទៀតម្ដងអូយមើលណែពណ៌វាឡើងស្អាតមកហ្មងណាផ្អែមមុតឆ្ងាញ់ខ្លាំងណាអូខេខ្លាំងណាស់ទាំងអស់គ្នាបាយបាយ